ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានទៅជួបជុំនឹងកងទ័ពឆ្មាំជាតិអេហ្សូដែលកំពុងប្រយុទ្ធនៅក្នុងតំបន់សមរភូមិ Hofburg ស្វាគមន៍ប្រិយមិត្តបងប្អូនគ្នាសម្រាប់ការតាមដាននៃបរិយាកាសព័ត៌មានអន្តរជាតិថ្មីៗជាពិសេសយើងផ្ដោតសំខាន់ទៅលើសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីសម្រាប់វីដេអូទី1នៃថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2025ប្រធានាធិបតីរបស់អ៊ុយក្រែនលោក Zelensky បានជួបជាមួយនឹងទាហានអ៊ុយក្រែនមកពីគងអង្គរៈទី1នៃឆ្មាំជាតិអ៊ុយក្រែនអេហ្សូដែលនេះគឺជាអ្វីដែលលោក Zelensky បានសរសេរនៅលើបណ្ដាញសង្គម X លោកបានទៅមើលពលបញ្ជាការនៃគងពលធំទី1ដែលកំពុងតែធ្វើប្រតិបត្តិការការពារនៅក្នុងវិស័យ Dobropila ជាមួយនឹងអង្គភាពដែលនៅជាប់គ្នាលោក Zelensky បានសរសេរថាខ្ញុំបានលើកអំពីរបាយការណ៍ពីយោធានិងយើងបានពិភាក្សាអំពីស្ថានភាពនៅជួរមុខនឹងតម្រូវការបន្ទាន់បំផុតការយកចិត្តទុកដាក់ជាច្រើនដែលត្រូវបានផ្ដល់ទៅឲ្យអាវុធនិងការពង្រីកការផលិតយន្តហោះគ្មានមនុស្សបើករួមទាំងតម្រូវការនៃគងពលតូចលោកក៏បានថ្លែងអំណរគុណចំពោះទាហានដែលបានបម្រើពួកគេហើយក៏បានប្រគល់រង្វាន់រត់ដល់ពួកគេផងដែរលោក Zelensky បាននិយាយថាខ្ញុំដឹងគុណចំពោះអ្នកចម្បាំងសម្រាប់ការការពារអ៊ុយក្រែននិងបរិណភាពទឹកដីរបស់យើងនេះគឺជាប្រទេសរបស់យើងនេះជាភាគខាងកើតរបស់យើងហើយយើងពិតជានឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីរក្សាឲ្យវាក្លាយទៅជាទឹកដីរបស់អ៊ុយក្រែនជារៀងរាល់ដើមជាណាមិញតំបន់ Dobropila ដែលមានចម្ងាយប្រហែល20គីឡូម៉ែត្រពី Plovdiv ដែលបានប្រយុទ្ធជាយូរមកហើយដែលធ្លាប់ជាមជ្ឈមណ្ឌលដឹកជញ្ជូនដ៏សំខាន់របស់អ៊ុយក្រែនទាហានរុស្ស៊ីបានចូលទៅក្នុងទីក្រុងរួចមកហើយក្នុងពេលនេះហើយកំពុងតែព្យាយាមបិទបន្ថែមទៀតដើម្បីបង្ខំឲ្យមានការដូរកងទ័ពអ៊ុយក្រែនចេញអគ្គស្នងការនៃកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបាននិយាយកាលពីថ្ងៃទី26ខែតុលាថាកងកម្លាំងអ៊ុយក្រែនបាននឹងរំដោះភូមិចំនួន2នៅភាគខាងកើតតំបន់ Donetsk ដែលមានចម្ងាយ30គីឡូម៉ែត្រភាគខាងជើងតំបន់ Plovdiv ដែលបានប្រយុទ្ធរបាយការណ៍របស់អគ្គស្នងការបានកើតឡើងជិត3ខែបន្ទាប់ពីកងកម្លាំងរុស្ស៊ីបានរុញច្រានភ្លាមៗចម្ងាយ10គីឡូម៉ែត្រក្នុងរយៈពេលតែប្រមាណថ្ងៃតែប៉ុណ្ណោះឆ្ពោះទៅរកផ្លូវ highway ដ៏សំខាន់ដែលតភ្ជាប់ Kramatorsk និង Dobropilaនៅដើមខែសីហាអគ្គស្នងការបាននិយាយនៅក្នុងសារបង្ហោះនៅលើបណ្ដាញសង្គម Facebook ថាចាប់តាំងពីការរលទៅមុខយ៉ាងលឿនរបស់រុស្ស៊ីនៅក្នុងតំបន់នោះកងកម្លាំងអ៊ុយក្រែនបានដណ្ដើមយកភូមិចំនួន9មកវិញហើយចំនួន9ផ្សេងទៀតត្រូវបានសម្អាតពីក្រុមបំផ្លិចបំផ្លាញរុស្ស៊ីទន្ទឹមនឹងការជួបជុំនឹងកូនឆ្មាំជាតិអេហ្សូរបស់អ៊ុយក្រែនលោកប្រធានាធិបតី Volodymyr Zelensky បានបង្ហាញអំពីគោលជំហរក៏ដូចជាឆន្ទៈនៃការដឹកនាំអ៊ុយក្រែនដើម្បីបញ្ចប់សង្គ្រាមហើយយ៉ាងណាមិញប្រធានាធិបតីអឺរ៉ុបនេះបានសន្យាជាមួយនឹងឆន្ទៈដ៏មមុតមិនមានការកាត់ទឹកដីណាមួយដើម្បីបញ្ចប់សង្គ្រាមប្រឆាំងទៅនឹងរុស្ស៊ីដែលជាកអំពីវិនិយោគរបស់ប្រធានាធិបតីអាមេរិកលោក Donald Trump នោះទេទន្ទឹមនឹងជំហររបស់វិមានកម្លាំងដែលនៅតែបន្តទាមទារឲ្យមានការកាត់ទឹកដីក៏ដូចជាការទទួលស្គាល់សម្រាប់តំបន់ Donbas ទាំងមូលនិងការទទួលយកនៅតំបន់ Crimea រួមទាំងអ្វីដែលជាការហៅថាការកំណត់នៅដែនកងកម្លាំងផ្ទាល់របស់អ៊ុយក្រែនដែលជាអាទិភាពបំផុតមួយសម្រាប់ការចូលចិត្តនៅបទឈប់បាញ់ក្នុងសង្គ្រាមរបស់ខ្លួនប្រឆាំងទៅនឹងអ៊ុយក្រែនរយៈពេល4ឆ្នាំមកនេះអ្វីដែលជាបេសកកម្មប្រតិបត្តិការពិសេសរបស់លោកពូទីននៅក្នុងប្រទេសអ៊ុយក្រែនគឺធ្វើយ៉ាងណាដើម្បីកុំឲ្យប្រទេសនេះឆ្លងចូលទៅក្នុងសម្ព័ន្ធភាពអង្គការ NATO ក៏ដូចជាអ្វីដែលពួកគេបានហៅថាជាបេសកកម្មប្រតិបត្តិការយោធាពិសេសប្រឆាំងទៅនឹងកងកម្លាំងអ៊ុយក្រែនដែលបានបំពេញរំលោភសិទ្ធិទៅលើប្រជាពលរដ្ឋរបស់ខ្លួននៅក្នុងតំបន់ Donbas ដែលពួកគេបានធ្វើប្រជាមតិคล้ายៗកាលពីឆ្នាំ2022និងបានកាត់ចូលតំបន់ទាំងនោះថាជាទឹកដីរបស់ខ្លួននោះយ៉ាងណាក៏ដោយបើទោះបីជាមានការប្រយុទ្ធដ៏ខ្លាំងក្លារយៈពេល4ឆ្នាំកន្លងមកនេះរុស្ស៊ីបានគ្រប់គ្រងបានត្រឹមតែប្រមាណ20%តែប៉ុណ្ណោះនៃទឹកដីអ៊ុយក្រែនហើយពួកគេបានចំណាយជំនួយកងកម្លាំងទ័ពរបស់ដទៃជា1លាននាក់សម្រាប់ប្រតិបត្តិការនៃការប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែនវាគឺជាភាពជោគជ័យមួយផ្នែកនៃការទទួលបាននៅទឹកដីដែលពួកគេបានដណ្ដើមចេញពីកងកម្លាំងអ៊ុយក្រែនក៏ប៉ុន្តែពួកគេបានបរាជ័យដោយសារតែក្នុងនាមជាប្រទេសមហាអំណាចពួកគេបានប្រើប្រាស់ជំនួយកងកម្លាំងដ៏ច្រើនជាមនុស្សភ័ព្វភានៃកងកម្លាំងសភាវុធរបស់ខ្លួនទំនើបក៏ប៉ុន្តែបែរជាមិនអាចចូលឈ្នះទៅលើប្រទេសអ៊ុយក្រែនដែលជាប្រទេសតូចតាចដែលស្ថិតនៅជាប់របងភូមិផងជាមួយនឹងខ្លួនទៅវិញប្រធានាធិបតីអាមេរិកលោក Donald Trump បានជំនួសឲ្យរុស្ស៊ីថាគឺជាខ្លាក្រដាស់នៅពេលដែលពួកគេបានប្រយុទ្ធដែលឥតប្រយោជន៍រយៈពេលជិត4ឆ្នាំដែលមិនអាចរកទេដែលសម្រាប់ការបញ្ចប់សង្គ្រាមនេះបានជាណាក៏ដោយប្រទេសរុស្ស៊ីនៅតែបន្តទទួលបានជំនួយសម្រាប់សម្ព័ន្ធមិត្តរបស់ខ្លួនដែលមានដូចជាកូរ៉េខាងជើងនិងអ៊ីរ៉ង់ហើយជារឿយៗពួកគេបានទទួលបានជំនួយសម្រាប់បច្ចេកវិទ្យាពីប្រទេសចិនក៏ដូចជាជំនួយសម្រាប់ការទិញធម្មពលឥន្ធនៈនិងប្រេងពីសំណាក់ប្រទេសចិននិងឥណ្ឌាដែលពួកគេគឺជាអ្នកផ្គត់ផ្គង់ដ៏ធំបំផុតមួយសម្រាប់ម៉ាស៊ីនសង្គ្រាមដល់រុស្ស៊ី ច
ចាណាមិញសម្រាប់អ៊ុយក្រែននៅវិញក៏ទទួលបាននៃការគ្រប់គ្រងយ៉ាងពេញទំហឹងពីសំណាក់សម្ព័ន្ធមិត្តអឺរ៉ុបរបស់ខ្លួនតួយ៉ាងដែលមានដូចជាប្រទេសដែលជាសមាជិកអង្គការ NATO ដែលក្នុងនោះមានគោលធំៗដូចជាអាល្លឺម៉ង់ចក្រភពអង់គ្លេសបារាំងដាណឺម៉ាកណ័រវេសជាដើមដែលពួកគេសុទ្ធតែជាសម្ព័ន្ធមិត្តក្នុងការទ្រទ្រង់អ៊ុយក្រែនប្រឆាំងទៅនឹងរុស្ស៊ីហើយជារឿយៗបណ្ដាប្រទេសទាំងនេះបានបញ្ចេញនូវកញ្ចប់ថវិកាជំនួយយោធាដល់ប្រទេសអ៊ុយក្រែនសម្រាប់ការទ្រទ្រង់និងការទិញសភាវុធពីសហរដ្ឋអាមេរិកផ្គត់ផ្គង់ទៅដល់ប្រទេសអ៊ុយក្រែនដើម្បីប្រយុទ្ធប្រឆាំងទៅនឹងកងកម្លាំងរុស្ស៊ីស្ថានភាពក្រមគម្រោង PUOR ដែលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងអគ្គលេខាធិការអង្គការ NATO លោក Mark Rutte បានប្រួតប្រារព្ធឡើងកាលពីខែកក្កដាកន្លងទៅអ៊ុយក្រែនទទួលបាននៅជាមួយនឹងគ្រឿងសព្វាវុធក៏ដូចជាប្រព័ន្ធការពារដែនបន្ថែមទៀតដើម្បីការពាររារាំងជាមួយនឹងការបាញ់ដោយមីស៊ីលផ្លោងរបស់រុស្ស៊ីក៏ដូចជាយន្តហោះគ្មានរបើកមកលើទីតាំងហេដ្ឋារចនាសម្ព័ន្ធឬក៏ទីក្រុងនានារបស់អ៊ុយក្រែនប្រិយមិត្តបងប្អូនទាំងគ្នាយើងងាកចេញអំពីប្រធានបទនេះយើងមកចាប់អារម្មណ៍ជាមួយនឹងអត្ថបទព័ត៌មានថ្មីមួយដែលបានចុះផ្សាយដោយកាសែត Q Independent ដែលត្រូវបានលើកឡើងដោយប្រធានាធិបតីលោក Zelensky ថាអ៊ុយក្រែននឹងបើកការិយាល័យផលិតកម្មការពារជាតិនៅឯទីក្រុង Berlin និងនៅទីក្រុង Copenhagen នាឆ្នាំនេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រាប់អ្នកសារព័ត៌មានថាអ៊ុយក្រែននឹងបើកការិយាល័យផលិតកម្មការពារជាតិនៅទីក្រុង Berlin និងទីក្រុង Copenhagen នៅចុងឆ្នាំនេះខណៈដែលទីក្រុង Kiev បានស្វែងរកការជំរុញនៃការនាំចេញអាវុធរបស់ខ្លួនលោក Zelensky បានប្រាប់អ្នកសារព័ត៌មានថាទីក្រុងទាំងពីរត្រូវបានជ្រើសរើសដោយសារតែប្រទេសដាណឺម៉ាកនិងអាល្លឺម៉ង់គឺជាដៃគូផលិតកម្មរួមគ្នាសម្រាប់ឧស្សាហកម្មការពារជាតិអ៊ុយក្រែនដែលលោក Zelensky បានប្រាប់អ្នកសារព័ត៌មានដែលបានបន្ថែមថាការបើកមូលធននៃការនាំចេញពីនឹងផ្ដល់មូលនិធិទៅដល់ផលិតកម្មក្នុងស្រុកនៃទំនិញដែលខ្វះខាតអ៊ុយក្រែននឹងនាំចេញសភាវុធដែលមិនមានតម្រូវការខ្ពស់ខណៈដែលទីក្រុងគៀវនៅតែបន្តបញ្ចេញអាវុធចុងក្រោយរបស់ខ្លួនរួមមានកាំជ្រួច Flamingo និង Ruta លោក Zelensky បាននិយាយថារដ្ឋធានីពីដំបូងនឹងក្លាយទៅជាតំណាងរបស់អ៊ុយក្រែនយ៉ាងណាមិញប្រទេសអ៊ុយក្រែនដែលបានបង្ហាញសញ្ញាថាខ្លួនបានត្រៀមខ្លួនរួចជាស្រេចក្នុងការជួយសម្ព័ន្ធមិត្តផលិតនៃយន្តហោះគ្មានមនុស្សបើប្រើប្រាស់ចំណេះដឹងដែលខ្លួនទទួលបានបទពិសោធន៍នៅក្នុងសង្គ្រាមនេះខណៈដែលអឺរ៉ុបបានកំពុងប្រឈមមុខជាមួយនឹងសញ្ញានៃសង្គ្រាមកូនកាត់ពីសំណាក់ប្រទេសរុស្ស៊ីកន្លងមកប្រទេសដាណឺម៉ាកនិងអាល្លឺម៉ង់បានផ្ដល់សញ្ញាថាពួកគេកំពុងសម្លឹងរកមើលការធ្វើការជាមួយនឹងអ៊ុយក្រែនដើម្បីពង្រឹងសមត្ថភាពការពាររបស់ពួកគេគាំទ្រដល់ទីក្រុងគៀវនៅពេលដែលរុស្ស៊ីបន្តធ្វើសង្គ្រាមរបស់ខ្លួនទន្ទឹមនឹងនេះដោយសារអ៊ុយក្រែនប្រឈមមុខទៅនឹងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកនិងកាំជ្រួចរបស់រុស្ស៊ីកាន់តែខ្លាំងទីក្រុងគៀវបានបង្កើននូវកិច្ចខិតខំប្រឹងប្រែងដើម្បីពង្រឹងការការពារដែនអាកាសរបស់ខ្លួនលោក Zelensky បាននិយាយថានេះពិតជាមិនមែនជារឿងសាមញ្ញនោះទេហើយយើងជឿថានៅចុងខែវិច្ឆិកាយន្តហោះគ្មានមនុស្សបើកស្ទាក់ចាប់ចន្លោះពី600ទៅ800គ្រឿងនឹងត្រូវបានផលិតនៅក្នុងមួយថ្ងៃទីក្រុងគៀវបានប្រើប្រាស់ជំនាញយន្តហោះដ្រូនស្ទាក់ចាប់ដើម្បីបំពេញចន្លោះប្រហោងដែលបន្សល់ទុកដោយកង្វះខាតនៅប្រព័ន្ធការពារដែនអាកាសនៅក្នុងប្រទេសអ៊ុយក្រែនចំពេលដែលមានការវាយប្រហារដោយរុស្ស៊ីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងធម្មពលអ្នកស្រី Katarina Ricci បានប្រាប់អ្នកសារព័ត៌មានអាល្លឺម៉ង់ RND នៅក្នុងបទសម្ភាសន៍មួយដែលបានចេញផ្សាយកាលពីថ្ងៃទី6ខែតុលាថាប្រទេសអាល្លឺម៉ង់ត្រូវក្លាយជាអ្នកដឹកនាំក្នុងឧស្សាហកម្មយន្តហោះគ្មានមនុស្សបើកដើម្បីពង្រឹងសមត្ថភាពការពារជាតិរបស់ខ្លួននិងគាំទ្រដល់ប្រទេសអ៊ុយក្រែនទន្ទឹមនឹងនេះយន្តហោះគ្មានមនុស្សបើកដែលគេមិនស្គាល់អត្តសញ្ញាណបានរំលោភលើដែនអាកាសអឺរ៉ុបជាច្រើនដងនៅក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីនេះដែលជំរុញឲ្យមានការបិទព្រលានយន្តហោះនៅទូទាំងទ្វីបការមើលឃើញនៃយន្តហោះគ្មានមនុស្សបើកដែលបង្កឲ្យមានការរំខាននៅក្នុងបណ្ដាប្រទេសអឺរ៉ុបមួយចំនួនរួមទាំងប្រទេសអាល្លឺម៉ង់ដាណឺម៉ាកនិងហូឡង់ខណៈដែលការស៊ើបអង្កេតនៅតែបន្តអាជ្ញាធរមិនបានច្រានចោលថាយន្តហោះគ្មានមនុស្សបើកអាចជាជនជាតិរុស្ស៊ីនោះទេប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ថាយន្តហោះគ្មានមនុស្សបើកដែលគួរឲ្យសង្ស័យត្រូវបានគេប្រទះឃើញនៅលើមូលដ្ឋានអាកាសKlitschbolger នៅក្នុងប្រទេសបែលហ្សិករយៈពេល3យប់ជាប់គ្នានៅថ្ងៃទី31ខែតុលាដល់ថ្ងៃទី2ខែវិច្ឆិការដ្ឋមន្ត្រីការពារជាតិបែលហ្សិកលោក Joel Frenchen បាននិយាយថាឧបទ្ទវហេតុនេះហាក់ដូចជាផ្នែកមួយនៃប្រតិបត្តិការចារកម្មដែលមិនបញ្ចេញឈ្មោះប្រជាជនប៉ុន្តែបានបញ្ចុះឧបទ្ទវហេតុនេះទៅនឹងការរំលោភដែនអាកាសរបស់រុស្ស៊ីនាពេលថ្មីនេះនៅតំបន់អឺរ៉ុប